anh ơi, phải nhà.
បាត់ចាប់ហ្នឹងតោងគុយមើលគេហ្នឹងមានស្អីចាប់ចឹងគេគេសើមើលសទូច license យើងអត់យើងអត់ចឹងទៅស្អីទៅលេងទៅលេងអូមណៃណូទៅថ្ងៃសៅរ៍ថ្ងៃសៅរ៍ទៅមកវិញខ្ញុំត្រូវទៅជាមួយសម្បត្តិទៅពេលនេះទៅតែជាមកយុគជាថាអេយូនីដា work មកពីខ្ញុំឲ្យថាវិញសាយឲ្យយក take place ឲ្យយកមកពេលនេះទៅគេចដូរឯណាដែរចុះពេលនេះទៅ like សម្បត្តិ take me okay you can come to a stoop gram and say oh I got a work on Saturday ទៅវិញទៅមកតើថាអូនៅរាត្រីខាង the everything cover I think ទីខ្ញុំមិននាំគ្នាទៅមុខទឹកនៅ McHenry ទៀតហ៎បាទមួយអាចិតអីហ្នឹងឯងបាទទៅញ៉ៃញ៉ៃដូចតែគេសាច់របស់យើងហីគេយូរហើយមែនទេយើងមិនចាំស្អីញ៉ៃញ៉ៃស្អីទៀតឆ្ងល់ឡើយណាទៅចាស់ទៅទៅយូរដល់កោវិញបាទចាស់ទៅទៅទៅយូរដល់កោណាអត់ដល់ខ្លះអឺស្ទុបដល់បោស្ទុបយ៉ាងបាត់នោះអញ្ចឹងទេគាត់បាត់អាប់រមឡៃសិនអូព្រិចយូរឡៃសិនទៅទូយាចាស់តែជួយកង់ឲ្យអត់ព្រោះពីបែរអីឆេះពីបែរអីឆេះមិនចែកបងឯងខ្លះទៅក្តាមពួកឯងក្រហមរ៉ុកក្រាបអានេះ Dungeon Crab អត់យូរអត់មកគេឲ្យយូរនេះបើយូរហៅចាស់តែយេយេយូរទៅមិនចែកគ្នាទេណាយូរគ្នាដកក្តាមឯងខំណាទៅបងទៅអត់ចិត្តណោះទៀតខ្ញុំស្គាល់នឹងបាទនឹងសាច់ក្រពើគេអីមកបងប្អូនណាចាស់តើចាស់តើណាអីហ្នឹងគឺមកពីក្រាស់ពីមកមួយទៅយោពី3ម៉ោងមកយេទៅទៅមកចែកបងអីទៅកុំមកពួកម៉ាក់អីចឹងអត់ណាស់អេយកដល់ក្តាមទៅកុំមកចឹងមនុស្សចិត្តទៅអត់ចឹងមកចឹងអត់ដឹងបើអាបាត់ប្រាប់ថាចេះសិនទៅអរុងលោកបាទយកប្រាប់ផងទៅឃើញមកយើងមកវិញមិនកើតថាថាចេះសិនទៅជួយបានអូខេបងទៅហើយយើងទៅជាមួយចេះសិនសុខស្បាយទេបើយើងទៅចឹងអូខេដូចខ្ញុំមាន license I stood អ្នកបងយកដាក់ដាក់អីទៅកុំអបាត់មកអោយនោះបាត់ហើយអី stood វាមិនឆ្ងល់ឡើយ stood stood យើងនៅ stood គេមានអា net គេគេអូយេ net គេបើកចេះដល់ពេលក្តាមចូលមកគៀបយួរបណ្ដោយគៀបយួរតក្តាមបានមួយមួយណូជួនកាល4 5 6នឹកគេធំមកនឹកផែប៉ណ្ណេះគៀបនេះបាទខ្លះគឺស្ទូចអាម្យ៉ាងនោះមានតៃចង្អេរចង្អានចេះស្ទូចយូយុឲ្យបានយ៉ាងហោច1ចាត់3ចេះបាទបាទអាបាត់លុបអាបាត់ទៅប្រើអាចេះចានឹងទៅពេញនោះណាអត់ដឹងថាស្មាស្មាបើស្មាទៅស្ទូចអាយើងបោះកស្នានោះអាកច្រៃនោះមកស្បតស្ទូដោស្ទូ50 pound ទៅខ្សែມັນអត់អត់ហ្នឹងມັນមិនមែនឆ្ងាយបោះឆ្ងាយបោះជិតបោះឆ្ងាយបោះជិតឆ្ងាយណាស់ណាទៅមកគុំមិនដល់ទៅមិនដាច់ខ្សែទេអាចបោះ2 3ហ៎បាត់បានមួយបាត់អស់2ចូលស្ទូទៅបានស្រង់មកបានមួយផងគេបាត់អស់បាត់ដាច់អស់2វិញអឺតោនេះគុំឆ្ងាយទៅបាទគុំជ្រឹងមកណាពេលនេះតោរេនជឺអត់មានទៅលើអីមកគេមកឆែកពេលយុគយកពេលថ្ងៃនោះគេពេលមកទៅដល់យុគឆែកយុគវាឆែកមកដល់វាទៅបាត់បាទពួកនោះគេស្នោណាវាស្នោអាចអាចពួកគេចូលស្ទឹងផាមីស្កលស្កលកន្លែងវាទៅស៊ូណាស្កលអាចស្កល last week នឹង last week next week អស់ហើយ next week នេះចូលគេចូលឲ្យស្ទូយ next side អូយជិះដល់ថ្ងៃណាដល់ទៅស៊ូទៀត season អត់ពេល season អហ next side next week next week អត់មាន license ដែរអត់ license ទៅបើទៅមកបាត់វាស្ទូយមកឲ្យទៅយកដែរតែយើងប្រាប់ថាគេគេ order វា50ដុល្លារបាទហើយវាសអាផាពីធំដែរពួកយើងលើមកលើមកបាទរីអូមកចាំនៅសិនអានៅ PS ខ្សែញ៉ាអាវិញគឺ undercover ទេចាំ cover ទេសំណងពូនគីលោបាទយើងសុំបាទពូបាទពូឡានតពុតមិនអីទេកុំអោយដុំនឹងសំណាត់លោអូនណៃហីបាត់ទៅតើតើថ្ងៃសុខហ៎តើថ្ងៃសុខថ្ងៃសៅរ៍យើស្មោសូរ៉េបានមកទៀតម៉ោង8បានមកទៀត8ចេញមកយើចេញ8 8រងាយយោអូយវាធ្វើការណាទៅអូខេបងយ៉ាតើអូខេយ៉ាខ្ញុំនិយាយរឿងក្តាមយ៉ា
Thank you.